สลับเมียนบวนประเภทโยมนาสลันมวยนาจำเรื่องโยกลวนไอ้ธรรมะอดสลันอย่างต่างอ้อสลับตีมวยกิธาอ้ออายุขยะมรณะอ้ออายุตั้งสลับให้เมียนในทากำหนดกาลมันอาจนานๆในบานปีปอนเตสัตว์หมู่ไอ้อายุแต่ผมเปลไงสลับตัวเองอ้อฮะสัตว์กระดาวสัตว์ไอ้สัตว์ทรายสัตว์กูสัตว์กระใบสัตว์แกอัคลาอายุบานปีใบชนำอัคลาอายุบานบุญปรามชนำอัคลาอายุบาน30ชนำคลาผมเปลผมใบชนำกำหนดบ่เวียแต่ปนังเลือนังตื้อเวียนอดกาจังเวโตรตรงแรงบานสัตว์เวียปกพอยอันนั้นโดยเภสัชปัจจัยกเตสมัยทำไมกิธาวิโหเดลัยหัวกาลกำหนดอย่างนามันสลับได้ซาออายุนี้ยืงมันอาจช่วยบานเตก็ปันแต่ยืงเถื่อมัดกาเปียกำเอาสลับมนอายุนั้นจะไปจัดสปรามลางtớiสมรมไหมนะโยมอะไรกอดเลยไปจัดปรามแต่เขาจังเมียนในถ้ากอดนึงไอ้อายุกอดเวียโจลขนาดมนุษย์อายุแวง่ายมนุษย์ยืงอัดเมียนนาบานมาปอนชนำเต้กำหนดสมัยกาลนี้จุ่มวิ่งมาโรยโยมเลิกมาโรยติดคว้ามาโรยติดนึงมาจุ่มวิ่งมาโรยนึงไอ้เอาให้อาบทายุปีใบโรยชนำไอ้เมียนดาธรรมะไอ้ที่ก็มันดังยังจองแต่นะจองไอ้บานอายุเว้นบำดังบานประมาณนี่ตีปีเกี่ยหาทาสลับโดยซาออกบนกรรมขยะมรณะออกบนเมียนในถัดตรอบในเมียนลุยในเมียนบายในเมียนปนสลับเวียบตุยปีมนุษย์มาจำนวนได้เก่งใหญ่ทานแจ้เอ้ยกรมตะควอลไอ้เรื่องวัดอ่ะเก็บโบลตือวัดกอดทางขยมใบตีวัดกุ้งแต่ตือได้กินมันพอตีอย่างหอยนักขยมตือไงกี่ไซขยมจะตัดดดนั่งหรือมั้งคลากิธาว่าอันเชลซอมซาลนะอันเดโรซีบานลุยชานจำถึงติงซาลโยหรือมั้งเนี่ยคลากอดท่าสมบัติเหมือนนุ่มนั่งเป็นเนยแต่สัตว์คลายหอยหนังสระสมบัติเตวดาเป็นเนยแต่ทุกหอยหนังเตียนสมบัตินับเปียนเมียนนำมองให้เจ็ดได้บัตรถือไอชราอันได้เอาแต่โรซีเมียนบ้านอันนั่งไอทานสู้กอดโยนจังปันนักเราปีโยนจังโรซีเมียนบ้านให้เสียแต่สลับจอตรอบอันนงมาตะวินเนี่ยคลายุเติมมาเพยสลับ3สลับซ้ายสลับ5สลับเฮ้ยลุยในเมียนจ่ายใบในเมียนหกสลับนงมันแมนโดยซาออลุยเต้ลุยในเมียนใบในเมียนคือสลับโดยซาออบอนบ้านแกหายทาเนี่ยสลับขนมอายุขมงได้ตรอบสมบัติกับปงอันในเมียนซอได้เชื่องกับปงอันในละอซอหอยสลับเตยนั้นวิออกบอลตรงชีวิตถึงจังชีวิตมนุษย์ยืงนั้นวิตอนละเมียนบอลได้บานรวนในบ้านบ่อดบอลเต้บ่อดในบ้านยูเต้เนียงเซเดนนี้อายุผมใบตันดอบชนะไม่ประได้เลยถือบอลประกายย้ายมันเชื่อสดายเอาเย่สดายเอาตาเมืองเงียจ้าเจดอลประซองที่ถ้าจุ่มเนื้อไอ้จักกำรัลไอ้บิขมิ้นบอลบิขมิ้นไอ้ยานาเต้เราตะลุยตกใจเอาแต่บานชราแต่นั่งไอ้บอลเนาะทั้งไงสารดาวมาวัดเย่ๆปะบัวหายใจเอ้ยมาในมาเรียบจอมเพศเจียจูนเย่ตาปิซาประเกณฑ์ประซองทั้งไงอยู่เป่าซอดบานบอลจะน่าประปันนั่งหอยหนึ่งชื่อไอ้จากกำเริลเปย์เจ้าแต่ชื่อสามณะชื่อประซองไอ้แบบเมียนบอลเมียนแปรเมียนปรุงเมียนอะไรขยมเมียนแต่ชื่อเต้เย่ไอ้จะน่าประปันนั่งหอยหนึ่งชื่อจังเตี้ยเต้สดายเอาเย่มาสปักมกการเมามันบานไทยรัสาเรียนโซดประวัติประไปในวัดปทอคล้วนเจยตาเตียนเย่ก็ท่าไอ้คมให้เกี่ยเถื่อบอลอะไรเกี่ยมันเถื่อกี่สดายไอ้เตียนนะให้แรงหมดแรงก่อเนียงเจนตลอดแต่เตียวิ่งให้อายุดอกปุ่มใบเย่ปิสอาดนุสอาดโยมไม่แต่ไปต่อตะการมันเต็กท้องปากไก่กี่บัวเถื่อบอลปากไก่คังมันได้เจ็ดทอยมามัดปันเจ็ดฉบับจริงเกณฑ์มันโดยเรียนจบกับปีอ๋อเจ็ดนะแต่นาก็ใช้ได้ปันเอาโซแต่ยังกันส้มไตรฟองเฮ้ยสะอาดจริงธรรมะเบอร์ตามสมานเมื่อตั้งแต่ปีเรียนกับละดองไงเนาะดอลละบานปีเบงไงชอลโกสลับเตยตั้งขมิ้นให้ต่ออดบนตึกการจีบแปรอดจำในยาหากระไรกิเจ้าขมาว
ពី3ឆ្នាំនៅក្នុងនៅម្ដាយចាស់នៅផ្ទះពី3ឆ្នាំក្រោយមកទៀតតាអ្នកស្រុកនាងបរទេសលក់ដូរហោហែដូចជាលក់ចង្អេរលក់ល្អីលក់កញ្ច្រែងអញ្ចឹងទៅយប់តាណាឈប់តាហ្នឹងក៏ដោះអាទេសឈប់សម្រាកនៅកន្លែងខ្មោចហ្នឹងប្រលប់ចាស់ថាម៉ោងខ្មោចចេញរោស៊ីនាងហ្នឹងក៏ចេញដើររោស៊ីមែនក៏ឃើញតាហ្នឹងស្គាល់ហាអ្នកស្រុកខ្ញុំតើគាត់មើលខ្ញុំអត់ឃើញទេខ្ញុំមើលគាត់ឃើញក៏បាននិមិត្តឲ្យឃើញភ្នែកស្រស់ថាលោកតាស្គាល់ខ្ញុំទេតានោះភ្ញាក់ព្រឺថាណែឯងជាណាខ្ញុំឈ្មោះសេរនីនៅភូមិស្រុកជាមួយលោកតាដែរនោះអូចៅសេរនីស្លាប់ 3-4 ឆ្នាំមកហើយចៅទៅកើតឯណាលោកតាអើយកាលនៅជាមនុស្សនឹងមិនមានសទ្ធាមិនចេះធ្វើបុណ្យធ្វើសិលមិនជឿអីគេទេមិនជឿថាមាននរកមានប្រែតមានកំណើតអីទេស្រាប់តែខ្លួនឯងស្លាប់មកចោលទ្រព្យសម្បត្តិទៅទេមកកើតជាប្រែតមានកម្មពៀខ្លាំងណាស់មិនអាចទៅផ្ទះបានទេសូមលោកតាទៅប្រាប់ម៉ែខ្ញុំផងថាមាសនៅក្រោមក្រែកន្លែងខ្ញុំដេក4សែនកហបណៈខ្ញុំកប់ឲ្យគាត់កាយមាសនោះមកបែងជា2មួយចំណែកធ្វើបុណ្យនៅខ្ញុំផងមួយចំណែកទុកចាយវាយចុះបើគាត់មិនជួយខ្ញុំទេមិនដឹងថ្ងៃខែឆ្នាំណាខ្ញុំចេញរួចពីកំណើតនឹងទេផ្ដាំតែប៉ុណ្ណេះរួចទៅក៏បាត់សមោលទៅវិញទៅពួកតាក៏រៀបចំកន្លែងដេកសម្រាននៅក្នុងលក់មួយយប់ទៅអាត្មាចេះតែឆ្ងល់ដែរតាអស់ហ្នឹងចេះតែសម្រានលក់ដែរឃើញមកប៉ុណ្ណឹងហើយបើអាត្មាវិញស្បត់គ្មានទៅលក់ទៀតទេអង្គុយចាំមើលល្មមក្រែងមកបាននិយាយគ្នាទៀតចាដល់ព្រលឹមឡើងតាបរអាទេសចេញហោហែមកដល់ស្រុកនាងហ្នឹងក៏ឈប់អាទេសរត់ទៅប្រាប់យាយហ្នឹងកំពុងអដេកយាយអូខ្ញុំជួបកូនយាយឯងយាយជួបកូនយាយឯងយាយឯណោះកំពុងឲ្យឈឺចាស់មិនសូវស្រួលខ្លួនផងងើបឡើងប៉ើងភួយដោយភើខ្នើយដោយខ្នើយរត់មកហ៎ចៅកូនខ្ញុំនៅណាវាបង្ហាញខ្លួននៅក្នុងព្រៃខ្មៅចុះថាអត់ទាន់បានទៅកើតជាមនុស្សទេវតាអីទេឲ្យយាយកាយមាសនៅក្រោមក្រែកន្លែងនាងដេកនឹងធ្វើបន់ឲ្យនាងផងទុកចាយខ្លះទៅយាយនឹងទាញជាប់ជីករមើលឃើញមែនកាន់មាសកូនសំណោះថាម៉េចសំណោះថាអានឹងហើយដែលគេហៅថាស្លាប់ដោយសារអស់បុណ្យកូនយល់ថាឲ្យតែមានទ្រព្យអានឹងឋានសួគ៌ឋានសុខឥឡូវទ្រព្យមានវាមិនអស់ទៅណាវាទ្រព្យនៅតាប៉ុន្តែកូនមិនបានសុខទេព្រោះកូនអស់បុណ្យហើយកូនត្រូវស្លាប់ចោលមាសកូនអត់បានចាយបើសិនជាកូននៅរស់កូនធ្វើបុណ្យខ្លះម្លេះកូនមិនតាន់ស្លាប់ទេកូននឹងនៅរស់ចាយទ្រព្យហ្នឹងចឹងមិនអីទេចាំម៉ែធ្វើបុណ្យឲ្យបានយាយនឹងធ្វើបុណ្យឧទ្ទិសឲ្យកូននឹងក៏រួចពីប្រែតទៅកើតឋានសួគ៌យាយនឹងអនាគតទៅកើតឋានសួគ៌ជួបគ្នាឯនោះទៀតទៅនេះអាត្មាលើកឡើងថាមនុស្សដែលស្លាប់ក្នុងវ័យក្មេងមួយចំនួនគឺស្លាប់ដោយសារអស់បុណ្យឥឡូវថ្ងៃនេះគេសពបុណ្យបញ្ចូលបន្ថែមឲ្យម្ដាយគេកុំឲ្យឆាប់អស់ដោយគេប្រើអាគុយអស់ភ្លើងគេបញ្ចូលភ្លើងគេប្រើទឹកពីងអស់ទឹកគេបញ្ចូលទឹកគេប្រើតែហ្គាសអស់ហ្គាសគេបញ្ចូលហ្គាសឥឡូវខ្លាចម៉ែគេអស់បុណ្យគេបញ្ចូលបុណ្យឲ្យឲ្យបានបុណ្យរស់តទៀតទី3គេហៅថាឧបយកយមរណៈស្លាប់ដោយអស់ទាំងអាយុទាំងបុណ្យតំណាលគ្នាទី4គេហៅថាឧបឆេតកកម្មមុនីស្លាប់ដោយកម្មពៀចូលមកកាត់ផ្ដាច់អាចបិទបាំងបានអីអត់គេថាពៀមិនអាចបិទបានទេណានាធ្វើនៅក្នុងទទួលសំបីប្រពុតព្រះអង្គចេះកើតជំងឺឈឺចកេះឈឺខ្នងកាលព្រះអង្គរៀបសកុតហ្នឹងគេថាកម្មពៀអកុសលវិបាកពីជាតិមុនព្រះអង្គធ្វើជើងកាងវាយអ្នកស្រុកតែញោមវាយអ្នកស្រុកដទៃគេមកកាងស្រុកព្រះអង្គបញ្ជូនធ្លាក់ប្រលោហិតព្រះអង្គធ្លាប់ឆ្លោះគ្នាជាមួយបងប្អូនឯងអីហើយព្រះអង្គធ្លាប់វាយគោបង្អត់ទឹកអីចឹងបានជាទឹកដងទឹកថ្លាទៅមើលទៅជាល្អក់ដូច្នេះហើយព្រះអង្គធ្លាប់មានជំងឺមានអាពាធខ្លួនព្រះអង្គនេះគឺថាមកពីកម្មពៀរបស់ព្រះអង្គដែរសូម្បីតែព្រះក៏ទទួលអកុសលវិបាកដែរចុះនរណាទៅបន្ទប់ពៀនឹងបានស្លាប់ដោយកម្មពៀនឹងមានន័យថាអាយុយើងប៉ុណ្ណេះធ្លាប់បៀតបៀនគេពីមុនមកគេតាមតន់ដោយតាម្នាក់ស្ដាប់ធម៌មកយប់ទល់ភ្លឺព្រឹកឡើងចេញទៅលុបមុខនៅក្បែរស្រះស្រាប់តែគេដេញចោលរត់ពីភូមិមកចោលនោះភ័យពេករត់មកដល់តាហ្នឹងក៏វត្តប្រវិចទ្របក្បែរតាហ្នឹងរត់កិច្ចខ្លួនទៅ
cháu mà khơi ta nâng miền bạch trọp nâng bái vay ta nâng slap ở bàn lùi phóng cái vay slap cái cháu tha màu thử bồn nâng bàn slap bữa cùng tầm màu đạp thò nâng mình slap ấy ai vô để thò đó là bàn bậc bột thà vô để thò hai bị khâu bị chiến môn ta nâng nẹ chìm lòng đòi kia khơi kia miền bậc bồn xa khơi kia miền trọp sầm bát chìm lòng đòi cả đá từ lấy vay vào đây kia từ lẹ tất cả đám vô bậc bồn kia vô tầng trọp kia tiệt ở lấy cam vi tam toán bàn trai kỳ vay quạt chẳng nhiều mơ sa mình đây mà ông bằng rơ ta bị khổ xong chỉ ốp chia là on á thì bằng phốt cái chạp lục đau cụt slap nâng bậc cô là bong giang về tình đi cái thằng mấy cái bọn mình chui thà ở đây cam bia chả về tam toán bị chết muốn lên chạp cái tôm rối cái đây cái tôi nhọt ta mà và họ hơi lên sờ bài mày chỉ ta khoa ta không lên chẳng về ba bà hí lên chẳng sờ bài bữa mình mà ai mình ao lên đau mà ai nhà lử chẳng lên tới câu thưa mày thưa ao cho sờ bài cho cam bia nâng chán về tam toán mà chết này bàn bùa hỏi nâng cam bia rút mà toán chặt đầu cụt vinh như mày cái này niềng sama và tây bằng rơ ta bảo ông chỉ môi bò đi và ngày môi sạp ta cái đốt tia che slapនៅក្នុងផ្ទះយ៉ាងវេទនាមកពីអីថាជាតិមុនដុតព្រះបច្ចេកពុទ្ធដុតងូតទឹកឃើញសម្រាប់ដុតសម្រាប់អាំងវាផ្លេចមើលលោកនៅក្នុងនឹងដល់តែឃើញលោកទៅហើយនឹកថាអញដុតជ្រុលហើយដុតបំបត្តិខុសតាំងដុតសម្រាប់លោកត្មងទៅកុំឲ្យដឹងដល់វាំងព្រោះលោកអង្គនឹងចូលវាំងទៅដឹងដល់ស្ដេចមានរឿងបើយ៉ាងដុតបំបត្តិខុសតាំងអាកម្មពៀទាំងនងដែលវាតាមតាន់ឲ្យគេដុតនាងស្លាប់វិញអញ្ចឹងអត់ឆ្ងល់ទេមនុស្សដើរកាត់វាលកាត់ព្រៃត្រូវភ្លៀងត្រូវខ្យល់ត្រូវផ្គរត្រូវរន្ទះបើយើងគ្មានពៀអត់មានបញ្ហាទេតោះយើងមានពៀបានស្លាប់បើអ្នកអត់ពៀអត់ងាយស្លាប់ទេអ្នកចង់ស្លាប់ហើយមិនស្លាប់ក៏មានដែរអញ្ចឹងបើមានពៀកិច្ចមិនផុតបើអត់ពៀអត់តន់ត្រូវស្លាប់មើលភិក្ខុសង្ឃមួយអង្គចង់ស្លាប់ទៅលេងពោះឲ្យពោះចឹកសិនឲ្យឆាប់ងាប់អាពោះវាមិនចឹកទៀតចាប់យកមកដាក់លើខ្លួនពោះវាមិនខំទៀតយកដៃទៅលុកមាត់ពោះមិនខំទៀតយកដៃមួយទៀតចាប់បង្ហាមាត់ឲ្យវាហាសោកដៃបញ្ចូលអាពោះវាទប់ថ្មិញមិនឲ្យមុតទៀតវាដល់ម្លឹងណាញោមណែអាចយើងចង់ស្លាប់ហើយវាអត់ព្រមឲ្យស្លាប់មិនតាន់ដល់ពេលនិយាយមួយនោះគាត់ពិបាកចិត្តខឹងកូនគាត់ឡើងទៅចងណែខឹងប្តីទៅគាត់មានកូនខ្ចីហើយគាត់ពិបាកចិត្តគាត់ទៅចងកសម្លាប់ខ្លួនញោមទៅឡើងដើមស្វាយពេលយប់ងឹតប្រពើមឡើងទៅក្បាលគាត់ចូលក្នុងសបុកក្រងប្រប៉ាត់ល្អីអាងក្រងតោងភ្នែកតោងតិចតោងចំមុះខំពេញហ្នឹងមានចងកអីកើតបើក្រងខំវាកាហាយចុះមកវិញខានបានចងកទៅមកបំបែកកូនវិញទៅថ្ងៃក្រោយខឹងចង់ស្លាប់ទៀតយកថ្នាំមកលេបទៅហើយក្អួតមកអស់លេបហើយក្អួតមកគេយកទៅពេទ្យជួយសង្គ្រោះតន់រស់ទៀតទៅតែចង់ទៅលោតទឹកគេចាប់ត្រឡប់យកមកវិញទៀតបែកកំណត់ថ្ងៃក្រោយអញទៅដេកឲ្យឡានកិនហ្មងអាឡានផ្លូវធ្លាប់តែណែនប៉ែបើកតាមផ្លូវថ្ងៃនេះទៅដេកទៅតឹងផ្លូវមកយប់ទល់ភ្លឺកុំឲ្យមានឡានណាមួយកិនព្រឹកឡើងមកបំបែកកូនវិញឥឡូវរស់នៅទល់សប្តាហ៍ថ្ងៃតែតែឯងចង់ងាប់វាមិនព្រមងាប់សោះខឹងប្តីពេកហើយដល់ពេលអញ្ចឹងបាននឹកឃើញតាមួយគាត់ហៅយមរាជឲ្យមកយកជីវិតគាត់ហ្មងគាត់ថាយមបបាលើយមកយកជីវិតខ្ញុំមកបកាលើយមកយកជីវិតខ្ញុំមកហៅចុះហៅឡើងយមបបាលចេញមកមែនព្រោះរងថ្ងៃយមបបាលដើរក្បែរយើងនឹងខ្ញុំចាំមើលតែពីណានសំបន្ទុបាបគ្រប់ងាងប្រមូលយកទៅវិញចឹងបានជាអ្នកធ្វើអំពើបាបច្រើនជេរប្រមាថម៉ែឪប្រសងអាចារ្យញោមចំណាំមើលរស់អត់សូវបានយូរមកពីគេសំបន្ទុបាបគ្រប់ល្មមយមរាជឲ្យវីសាត្រឡប់ទៅឋាននរកវិញយមរាជមកប្រមូលវិញម្លោះហើយអ្នកសំបន្ទុបាបគ្រប់នឹងល្មមគេយកទៅវិញបានជាអ្នកធ្វើបាបនឹងឯងអាយុឆាប់ស្លាប់យមបបាលក៏ចេញមកណែឯងហៅខ្ញុំមានការអីថាយកជីវិតខ្ញុំទៅខ្ញុំមិនចង់រស់ទេហើយអាមិនបានជាមិនចង់រស់អស់គេដតីគេចង់រស់លន់ឯងមិនក៏មិនចង់រស់វាជាពាក់លុយគេច្រើនពេកខ្ជិលសងបើគិតមើលតាំងពីថ្ងៃនេះទៅរហូតដល់ថ្ងៃស្លាប់ជាពាក់លុយគេរហូតហើយរកបានមកសងពីថ្ងៃនេះរហូតដល់ថ្ងៃស្លាប់សងមិនអស់ផងបើអញ្ចឹងស្លាប់ឲ្យហើយត្មងទៅបើរស់នៅក៏គង់តែជាពាក់ទៅលុយគេអដែលញោមហើយយមបាលថាណែកុំគិតអញ្ចឹងតែដល់ពេលស្លាប់មិនបាច់ហៅទេគេយកទៅហើយណែឯងវាមិនតាន់ដល់ពេលត្រូវស្លាប់បើអញ្ចឹងចាំខ្ញុំជួយមកយកអីមកកត់យមបបាលក៏ហៅថ្នាំដើមឈើនេះមួយដើមឈើនោះមួយគាត់ធ្វើថ្នាំ
ហើយក៏ស្រាប់តែគាត់ធ្វើថ្នាំអានេះថ្នាំកាពះអានេះថ្នាំពវៀនថ្នាំអីទៅយកទៅធ្វើថ្នាំលក់ដាច់ល្បីល្បាញថ្នាំគាត់បានលុយសងគេរួចអស់សំកើតជាចូលកូនដឹងទុកជាមុនចោះថារបស់4យ៉ាងជារបស់ដែលសូមបានដោយលំបាកជារបស់ដែលមិនងាយសូមបានតាមបំណងទេ1សូមមាសប្រាក់ទ្រព្យសម្បត្តិ2សូមយសនិងបរិវារ3សូមការរស់នៅអស់កាលយូរ4ក្រោយពីស្លាប់សូមឲ្យបានទៅកាន់សុគតិភពប៉ុន្តែទាំង4យ៉ាងនេះកូនឪមិនត្រូវសូមពីណានាឡើយគឺត្រូវធ្វើឲ្យបានសម្រេចដោយខ្លួនឯងដោយសទ្ធាដោយសិលដោយសត្តៈដោយចាគៈដោយបញ្ញាដែលគុណធម៌ទាំងអស់នេះនាំឲ្យកូនបានសម្រេចទាំងក្នុងលោកនេះទាំងទៅក្នុងបរលោក